សួស្តីពុកម៉ែបងប្អូនទាំងគ្នាសួស្តីកុំកាន់ឆ្នេរ KH Money Online អូខេថ្ងៃនេះដែរខ្ញុំមានកម្មវិធី game ថ្មីទៀតហើយដែលចង់ចែកលើពុកម៉ែបងប្អូនទាំងគ្នា game ដែលខ្ញុំគូសហ្នឹងអូខេ game ហ្នឹងគឺ game កោះកាតរកលុយទៀតហើយគឺឥឡូវស្វោទៅ game កោះកាតរកលុយទេពុកម៉ែបងប្អូនទាំងគ្នា game ហ្នឹងគឺអាចរកលុយបានពិតពិតមែនអូខេបើសិនជាពុកម៉ែបងប្អូនទាំងគ្នាខំលេងជាមួយនឹង game ហ្នឹងទៅគឺយើងអាចរកលុយបានហើយអូខេហ្គេមទាំងអស់គឺអាចរកលុយបានទាំងអស់ហ្នឹងពុកម៉ែបងប្អូនទាំងគ្នាដែលខ្ញុំណែនាំប្រាប់ពុកម៉ែបងប្អូនទាំងគ្នាសំខាន់គឺយើងខំប្រឹងលេងវាទៅគឺយើងនឹងបានហើយអូខេហ្នឹងហើយតោះឥឡូវកុំឲ្យខាត់ពេកយូរយើងចូលដំឡើងនៅ Play Store របស់អ្នកនេះអូខេគឺហ្គេមទាំងអស់ហ្នឹងគឺសម្រាប់តែ Android ទេ iOS គឺអត់មានទេអូខេហ្នឹងហើយគឺហ្គេមហ្នឹងនៅពេលពុកម៉ែបងប្អូនអ្នកនេះចូលមកដល់ Play Store អាច search ឈ្មោះមួយនឹងបានឬក៏ខ្ជិលចូលទៅក្នុង Play Store ខ្ញុំនឹងដាក់ link នៅក្រោមខាងក្រោមវីដេអូរបស់ខ្ញុំពុកម៉ែបងប្អូនអ្នកនេះសូមចុចចូលទៅខាងក្រោម description របស់ខ្ញុំខ្ញុំដាក់ link ដើម្បីឲ្យពុកម៉ែបងប្អូនអ្នកនេះចុចចុច link របស់ខ្ញុំទៅដើម្បីដំឡើងកម្មវិធីនឹងលេងអូខេតោះឥឡូវកុំឲ្យខាត់ពេលយូរយើងធ្វើការចូលទៅក្នុងកម្មវិធីនឹងបងប្អូនហ្នឹងហើយមុននឹងចូលក្នុងកម្មវិធីហ្នឹងគឺកុំភ្លេចសមាជិកថ្មីកុំភ្លេចជួយ Subscribe ហើយជួយដាក់ឆានសញ្ញាកណ្ដឹងម្នាក់មួយផងហើយកុំភ្លេចជួយ Like ម្នាក់មួយផងអូខេតោះឥឡូវកុំឲ្យខាតពេលតោះឥឡូវយើងធ្វើការចូលតែម្ដងទៅនៅពេលដែលចូលដំបងគឺវាលោតបែបហ្នឹងពុកម៉ែបងប្អូនអ្នកនេះហើយយើងធ្វើការចាំវាតិចតិចហ្នឹងហើយយើងធ្វើការចាំវារត់ពេញកឡោហ្នឹងគឺយើងមិនអាចចូលទៅក្នុងហ្គេមហ្នឹងបានអូខេហ្នឹងហើយនៅពេលនេះយើងចុចសុំចុចពាក្យឡៃនេះទៅខ្ញុំគូសហ្នឹងហ្នឹងហើយឡៃនេះគឺគេឲ្យយើង login ជាមួយ Gmail ជាមួយខាងលើ Facebook ខាងក្រោម Gmail អូខេ login មួយណាក៏បានដែរតែ Facebook គឺងាយស្រួលជាងចុច Live Facebook ទៅអូខេណានៅពេល login ហើយគឺ load ជាតម្រងបែបនឹងតែម្ដងអូខេនៅពេលដែល load ចូលមកដល់ឡៃនេះអូខេឡៃនេះខ្ញុំប្រាប់ពុកម៉ែបងប្អូនបន្តិចគឺឡៃនេះគេឲ្យ1ដុល្លារ free ហើយឡៃនេះចំនួនកាក់របស់យើងអូខេហ្នឹងហើយទីតើយើងកោកាតទៅពុកម៉ែបងប្អូនអ្នកនេះកោតាមគេទៅហើយមុននឹងកោបានត្រូវចុច nick នៅខាងក្រោមនេះតែខ្ញុំគូសខាងក្រោមនោះនៅសារវាកំបាំងអូខេហ្នឹងហើយចុច nick ទៅចុច dan នេះទៅអូខេហើយចុច play ទៅគឺយើងអាចកោកាតបានហើយឆោតឆោតវាទៅអូខេហើយសំខាន់គឺសំខាន់យើងបានតុក្កតានេះ3ឡៃនេះ3ចឹងអាតុក្កតានៅក្នុងក្លោននេះបើថានៅក្នុងក្លោនទាំង6ហ្នឹងវាមានតុក្កតានេះ3គឺយើងទទួលបាន100ដុល្លារអូខេតែបើសិនជាបានគាត់បញ្ហាដែរយើងធ្វើការណេះយកកាក់ហ្វ្រីអូខេឥឡូវនេះបើសិនជាមើលវីដេអូឬក៏មិនបាច់មើលក៏បានដែរចុចអូខេនេះទៅគឺចប់អូខេមើលវីដេអូយើងក៏បានដែរហើយយើងធ្វើការកោសទៀតអូខេចុច play ហើយចុចឆោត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 អូខេយើងអាចទទួលបានទេទទួលបានតែកាក់250កាក់ទេអូខេយើងធ្វើការលេងវារហូតទៅធ្វើការលេងវារហូតធ្វើការលេងវារហូតនឹងទៅអូខេងាយស្រួលមែនតើជាមួយនឹងហ្គេមហ្នឹងហើយកន្លែងនេះគឺជាកន្លែងលេខកូដអូខេគឺជាកន្លែងលេខកូដបើសិនជាយើងយកលេខកូដឡៃនេះទៅដាក់នៅកន្លែងនេះគឺយើងនឹងទទួលបាន1លានកាក់អូខេហ្នឹងហើយបើថាយើងតែកន្លែងហ្នឹងបើថាជីវិតអត់ដាក់កອດអីដែរសំខាន់នេះលេងកោសកាតវារង្វាន់នៅណាទេអូខេហ្នឹងហើយបើថាជីវិតចង់បាន1លានកាក់ទៀតពុកម៉ែបងប្អូនទាំងអស់គ្នាដាក់ទៅអូខេអត់បញ្ហាទេតែអ្វីសំខាន់ខ្ញុំចង់បញ្ជាក់មួយទៀតឥឡូវយើងធ្វើការចុចកន្លែង Trade 3ខាងលើនេះមកហើយចុចកន្លែងនេះអូខេអូឥឡូវនេះមែនតើគេនេះអូខេអ្វីដែលពុកម៉ែបងប្អូនអ្នកនេះចង់ដកនោះត្រូវតែពុកម៉ែបងប្អូនអ្នកនេះគ្រប់5លានកាក់ហើយលុយ5ដុល្លារអូខេលុយ5ដុល្លារ
ពេលដែលគ្រប់5ដុល្លារនៅកន្លែងនេះអូខេចាំមើលនៅពេលដែលគ្រប់5ដុល្លារនៅអញយើងនិយាយទៅយើងអាចថយឡើងនឹងបានណានៅពេលដែលយើងគ្រប់5ដុល្លារនៅកន្លែងនេះបានយើងអាចដកបានហើយនៅពេលវាសារក្រោយ5នាទីកាក់គឺគេលេងត្រូវការហើយគឺគេត្រូវការលុយ10ដុល្លារនៅកន្លែងនេះអូខេនៅកន្លែងខ្ញុំប្រាប់មិញហ្នឹងហ្នឹងហើយអញ្ចឹងលុយ10ដុល្លារយើងនេះឃើញទេលុយ10ដុល្លារហ្នឹងហើយអូខេហើយយើងនឹងធ្វើការលេងជាមួយនឹងហ្គេមនឹងទាំងអស់នឹងទៅធ្វើការកោសកាតរហូតទៅគឺយើងទទួលបានមួយហើយអូខេហ្នឹងហើយចាំនិយាយធ្វើការមើលពាណិជ្ជកម្មវាតិចទៅឬក៏អាចចុចថយវាវិញទៅយើងបាច់មើលក៏បានដែរអូខេការកោសទៅអូខេអញ្ចឹងហ្គេមហ្នឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការចែកលេខពុកម៉ែបងប្អូនទាំងអស់គ្នាអូខេហ្នឹងហើយបើសិនជាចូលចិត្តអូខេឬក៏មានកំហុសខុសឆ្គងអីណាអូខេហ្នឹងហើយសូមអធិស្ឋានពីពុកម៉ែបងប្អូនទាំងអស់គ្នាផងអូខេហ្នឹងហើយកុំភ្លេចជួយ Subscribe ហើយជួយ Like ដាក់ស្ញើដឹងឲ្យអ្នកមួយផងអូខេហ្នឹងហើយសមាជិកថ្មីក៏ជួយ Like អ្នកមួយមកអូខេហ្នឹងហើយជួបគ្នានៅវីដេអូក្រោយ